បាទកណ្ដេះមកធ្វើ logo ជូនបងប្អូនមួយបាទដែលគាត់ចង់បានរូបហនុមានបាទដែលក្រុមរបស់គាត់នេះឈ្មោះថាហនុមាន FC បងប្អូនមួយទៀតបាទគាត់ក្រុមរបស់គាត់គឺហនុមាន United បាទអញ្ចឹងវាដូចតែគ្នាដែរហនុមានដូចគ្នាអញ្ចឹងដូចថាសក៏បានដែរបាទ logo តែមួយក៏បានដែរអញ្ចឹងបងប្អូនណាដែលគាត់បាទដែលគាត់មើលវីដេអូខ្ញុំហើយពេញចិត្តវីដេអូខ្ញុំហើយបាទកុំភ្លេចឲ្យបេះដូងហើយនិង follow ផងបាទតោះកុំឲ្យខាតពេលយើងទៅមើល logo ហនុមានទាំងអស់គ្នា